ចាំតិចអញកំពុងដាក់ឃើញហ្នឹងមិញនេះអត់ភ្នែកអូខេអើយសួស្ដីអ្នកគ្នាប្រហែលហ្នឹងអត់សូវបានធ្វើវីដេអូដោយសារឈឺឈឺកឈឺអីអញ្ចឹងណាហើយ reply comment ក៏ reply មិនតាន់ដែរអូច្រើនពេកត្នេពេកក៏មកធ្វើ roller coaster ហាយឯនាងរត់មកអីយ៉ាថ្ងៃច្បាស់ណាស់តើអត់អីអើអឺគ្មានស្អីទេឆក់ឃ្លៀងអញទៅធ្វើកន្លែងចុះ Last Christmas I give you my arm but when the next day you're my friend this year គេវាណាស់ណាកាប៊ីងតែគេណាស់ងងដងគេណាស់អញកំពុងដងតាអេមីនីដាកាឆាប្រមាកាចោពេលហ្នឹងអញឃើញថ្មសោះហាអើយមីនីវាដាកាឆាអមកសងឲ្យដឹងអត់ទេបានស៊ីកាឆាទេនៅប្រកែកទេណាចាំមិនជិះអីមើខាញ់ណាអីហ្នឹងហងខាវហើយខាវតោះឆ្កែចូលមែនហងឬក៏វាហែលចូលហើយចូលរបៀបពេកណែនិយាយតែគេណែណែនិយាយជួយបរិញ្ញវិធីចូលតិចមើលអូវិធីចូលហ្នឹងគឺថាតែប្រើវិធីសម្ងាត់ដូចសារក្នុងហ្នឹងមានរបស់ល្អច្រើនណាស់ណាឯងដាក់ piston មកឲ្យបុកខ្លួនឯងក៏ទៀបតិចមុនទៅបញ្ចូលកាតឃើញទេអ៊ីហីហាបុកអញ្ចឹងក៏ដល់ខ្លីជាងមុនហើយហងប៉ណ្ណឹងមកចូលកាតបាត់ហើយងងមែនមីនេះវើយដាក់អញ្ចឹងមកក៏កាតដែរមិនបាច់ពិបាកច្រើនថ្ងៃនេះដែរអាចារ្យ Redstone ដែលបានរូបមន្តមកពីមីឃ្លាំងកំពុងតែធ្វើការបង្រៀនអ្នកតាគ្នាទៅតុងពីវិធីប្រើ piston ឬក៏ហៅថា Redstone ឬក៏បូតុងអេឡិចត្រូនិករបស់យើងបែបជីវសាស្ត្រអេឡិចត្រូនិកបែប infinity មានថា anon ប្រើគ្មានថ្ងៃអស់ថាមពលបុកបែប Elon Musk អាចនិយាយថាបុកលើមកក្រោមបុកក្រោមមកលើហ៎ហ៎ដោយសារតែបញ្ហាបច្ចេកទេសធ្វើឲ្យផ្នែកវិទ្យាសាស្ត្រឬក៏ហៅថាអេឡិចត្រូនិកគឺត្រូវបានរំសាយចោលឥឡូវយើងធ្វើការរៀនទៅតាមពី biology ឬហៅថាជីវវិទ្យាពីរូបមន្តពីឃ្លាំងដើមដែលការធ្វើបែបនេះគឺចំណេញពេលវេលានិងចំណេញថវិកាបានផលណាស់អ្នកគ្នាឃើញអត់ធ្វើការលុតចុះទៅជាមួយខ្ញុំទាំងអស់គ្នាយើងនឹងបានដឹងថាលទ្ធផលវានឹងទៅជាយ៉ាងណាអញឆ្ងល់សាហាវហងជីវៈស្អីអីអីឥឡូវអញមកបរិញ្ញាបត្រទៅតាមពីផ្នែកគហវិទ្យាវិញដាំកសិកម្មឃើញទេនេះគឺជាវិធីដាំផ្សិតក្រហមដែលមានប្រសិទ្ធភាពនៅក្នុង Nether រៀនអាយុលចាំប្រកាសទ្រឹស្ដីឲ្យអញប្រើលើបងមិនដឹងទ្រឹស្ដីទេអ្នកអញដាំអញ្ចឹងក៏ការដេសសំហ្នឹងនៅក្នុង Nether ដាំស្អីគេណាតកួនកុំឲ្យថាថ្ងៃប៉ិនទ្រឹស្ដីពេលមិនអញចង់សាកល្បងពីតកួនរបស់ថ្ងៃនេះមើលថាអេនវីលធ្លាក់កិនបែកអត់អាហ្នឹងឯងតកួនអាមកកាប់មើលដល់គ្នាអត់តោបោះវាអុយគេថាតកូនមានជាតិដែកមែនរឹងមើងថ្ងៃធ្វើស្គីណាហាក្រេឌីតវីដេអូ goes to not safe អ្នកណែធ្វើការចូលទៅមើលវីដេអូផ្ទាល់របស់គាត់បានឬក៏ចង់មើលបែបបញ្ចូលសលេងរបស់ខ្ញុំក៏បានដែរអញ្ចឹងហើយសូមវីដេអូនេះក៏ចូលបញ្ចប់ទៅមើលរបស់សិនមិនដឹងទេថាធ្វើការសាច់ទៅទៅបាយ